ប្រវត្តិសាស្ត្រប្រទេសចិនសម័យរាជវង្សខាងត្បូងឆ្នាំគ្រិស្តសករាជ420ដល់ឆ្នាំគ្រិស្តសករាជ589ឆ្នាំគ្រិស្តសករាជ420រាជវង្សចិនខាងកើតដួលរលំភាគខាងត្បូងរបស់ប្រទេសចិនបានកើតឡើងជារាជវង្សគ្រប់គ្រងដែនដីភាគខាងត្បូងចំនួន4រាជវង្សតាមលំដាប់ដូចជារាជវង្សសុងរាជវង្សឈីរាជវង្សលៀងនិងរាជវង្សឈឿនដែលមានរយៈពេលនៃការគ្រប់គ្រងរយៈពេលខ្លីសរុប99ឆ្នាំរាជវង្សខ្លះគ្រប់គ្រងបានខ្លីបំផុតមានពេលត្រឹមតែ23ឆ្នាំប៉ុណ្ណោះចាត់ទុកជាកំឡុងពេលដែលចិនមានអត្រាប្ដូរអំណាចគ្រប់គ្រងផែនដីញឹកញាប់បំផុតរាជវង្សសុងឆ្នាំគ្រិស្តសករាជ420ដល់ឆ្នាំគ្រិស្តសករាជ479លីវអ៊ីអ្នកស្ថាបនារាជវង្សសុងដែលបានអភិវឌ្ឍខ្លួនបានរឹងមាំឡើងក្នុងកំឡុងចុងសម័យរាជវង្សចិនខាងកើតដោយលីវអ៊ីបានទទួលជ័យជំនះតាមរយៈការដណ្ដើមអំណាចនៃ4ត្រកូលធំៗនៃរាជវង្សចិនខាងកើតដូច្នេះក្នុងឆ្នាំគ្រិស្តសករាជ420លីវអ៊ីដកអំណាចស្ដេចរាជវង្សចិនស្ថាបនាខ្លួនឯងជាស្ដេចដោយប្រើឈ្មោះរាជវង្សសុងដើម្បីញែកការហៅឈ្មោះចេញពីរាជវង្សសុងនៅក្នុងសម័យក្រោយមកទៀតដូច្នេះក្នុងយុគនេះប្រវត្តិវិទូហៅរាជវង្សនេះថាជារាជវង្សលីវសុងដោយសារលីវអ៊ីចាប់កំណត់ក្នុងត្រកូលក្រខ្សត់ថែមទាំងទទួលបានមេរៀនការដួលរលំរបស់រាជវង្សចិនខាងកើតដែលមានមូលហេតុសំខាន់ពីការប្រយុទ្ធគ្នាឯងរបស់ក្រុមត្រកូលធំធំគ្នាឯងដូច្នេះក្រោយពីលីវអ៊ីឡើងគ្រប់គ្រងរាជបល្ល័ង្កក៏ពុំមានផ្ដាល់ភាពសំខាន់លើបណ្ដាត្រកូលធំធំឡើយដោយងាកមកជ្រើសរើសកម្លាំងមនុស្សពីក្រុមអ្នកស្រទាប់ក្រមនិងអំណាចផ្នែកយោធាក៏ប្រគល់ឲ្យបណ្ដាខ្សែញាតិវង្សនិងកូនក្មួយរបស់ខ្លួនដើម្បីជៀសវាងការជាប់ពាក់ព័ន្ធការដណ្ដើមអំណាចពីក្រុមត្រកូលអ្នកធំដោយកំហុសរបស់រាជវង្សចិនខាងកើតទៀតតែដោយសារក្នុងបណ្ដាខ្សែញាតិវង្សក៏មានការដណ្ដើមអំណាចគ្នាផ្ទៃក្នុងដែរចុងក្រោយម្នាក់ៗបានងាកមកប្រហារគ្នាយ៉ាងឃោរឃៅដែលលីវអ៊ីខ្លួនឯងក៏នឹកស្មានមិនដល់មុនឆ្នាំគ្រិស្តសករាជ222លីវអ៊ីស្លាប់សុងសៅទីនិងសុងវិនទីឡើងក្រុងរាជតាមលំដាប់លីវអ៊ីឡុងឬសុងវិនទីក្រុងរាជបល្ល័ង្កបានជាង30ឆ្នាំជាយុគដែលរាជវង្សសុងមានការរីកចម្រើនខ្ពង់ខ្ពស់បំផុតមួយរយៈពេលក្នុងពេលនោះវប្បធម៌និងសេដ្ឋកិច្ចរបស់ប្រទេសស្ថិតក្នុងដំណើរឈានឡើងចន្លោះឆ្នាំគ្រិស្តសករាជ430ដល់ឆ្នាំគ្រិស្តសករាជ451រាជវង្សសុងនិងរាជវង្សពើយវុយពីភាគខាងជើងកើតសង្គ្រាមជើងត្បូងចុងក្រោយពុំមានឈ្នះចាញ់ភាគីនីមួយៗរងការខូចខាតធ្ងន់ធ្ងរដូចគ្នាជាហេតុធ្វើឲ្យរាជវង្សទាំងពីរចុះខ្សោយពុំមានកម្លាំងធ្វើសង្គ្រាមជាទ្រង់ទ្រាយធំទៀតចាប់ពីពេលនោះមកភាគីនីមួយៗក៏ឈរជើងរៀងៗខ្លួនឆ
្នាំគ្រិស្តសករាជ454ពេលសុងវិនទីស្លាប់សៀវឧទីសៀវមីងទីឡើងក្រុងរាជតាមលំដាប់ទាំងពីរព្រះអង្គត្រូវបានចាត់ទុកជាស្ដេចកាចសាហាវដែលមានឈ្មោះល្បីក្នុងប្រវត្តិសាស្ត្រចិនហើយស្ដេចសោយរាជក្រោយៗមកសុទ្ធតែសាហាវមិនទុកចិត្តគ្នាធ្វើឲ្យកើតមានការកាប់សម្លាប់គ្នាក្នុងខ្សែញាតិវង្សយ៉ាងសាហាវទៅប្រទេសជាតិកើតចលាចលក្នុងពេលនោះមេតបស្លាប់ស្ដាំសៀវតៅឈឹងប្រហាហ្វួយទីលើករាជបល្ល័ង្កឲ្យសុនទីដែលមានប្រជញ្ញត្រឹមតែ11វស្សាឆ្លៀតឱកាសចូលគ្រប់គ្រងអំណាចក្រោយមកក្នុងឆ្នាំគ្រិស្តសករាជ479ផ្ដួលរំលំរាជវង្សសុងស្ថាបនារាជវង្សឈីដំឡើងខ្លួនឯងជាឈីកៅទីរាជវង្សឈីឆ្នាំគ្រិស្តសករាជ479ដល់ឆ្នាំគ្រិស្តសករាជ502រាជវង្សឈីជារាជវង្សដែលមានអាយុខ្លីបំផុតក្នុងចំណោម4រាជវង្សមានរយៈពេលនៃការគ្រប់គ្រងត្រឹមតែ23ឆ្នាំប៉ុណ្ណោះឈីកៅទីឬសៀវតៅឈឹងបានទទួលមេរៀនពីការដួលរំលំនៃរបបរាជវង្សសុងទើបដំណើរនយោបាយដឹកនាំធូរស្រាលជាងកែសម្រួលឲ្យមានការសន្សំសំចៃសៀវតៅឈឹងក្រុងរាជបល្ល័ង្កបាន4ឆ្នាំមុនពេលស្លាប់បានបង្ហាញផ្លូវគ្រប់គ្រងដល់បុត្រឈ្មោះឧទីកុំឲ្យកាប់សម្លាប់បងប្អូនខ្លួនឯងឧទីគោរពនិងស្ដាប់តាមបង្គាប់នេះបានយ៉ាងល្អធ្វើឲ្យប្រទេសជាតិមានសន្តិភាពមួយរយៈក្រោយពេលឧទីស្លាប់រាជវង្សឈីក៏ត្រឡប់មកដើរតាមកន្លងរបស់រាជវង្សសុងដែលបានរលំរលាយបណ្ដាញាតិវង្សចាប់អាវុធឡើងកាប់សម្លាប់គ្នាឯងអ្នកដែលឡើងធំរំពាត់ទៅដោយភាពភ័យខ្លាចបណ្ដាមន្ត្រីថ្នាក់ធំក្នុងរាជសំណាក់ត្រូវបានប្រហារជីវិតស្ទើរតែទាំងអស់នយោបាយផ្ទៃក្នុងជ្រួលច្របល់យ៉ាងខ្លាំងក្នុងឆ្នាំគ្រិស្តសករាជ501សៀវអៀនមេតបស្រុកយ៉ុងចៅលើកតបមកវាយប្រហាររាជធានីចៀនខាំងចូលមកបញ្ឈប់ការកាប់សម្លាប់គ្នាឯងក្នុងរាជវង្សឈីរាជវង្សលៀងឆ្នាំគ្រិស្តសករាជ502ដល់ឆ្នាំគ្រិស្តសករាជ507សៀវអៀនស្ថាបនារាជវង្សលៀងក្នុងឆ្នាំគ្រិស្តសករាជ502តែងតាំងខ្លួនឯងឡើងជាលៀងអ៊ីទីក្រុងរាជបន្តមកទៀតបាន48ឆ្នាំលៀងអ៊ីទីគោរពព្រះពុទ្ធសាសនានិងមានជីវិតពោពេញទៅដោយសមត្ថភាពផ្នែកសិល្បៈវប្បធម៌មានការបោះជំហានឡើងមួយកម្រិតតែផ្នែកនយោបាយបែរជាទន់ខ្សោយពេលដល់ចុងរជ្ជកាលរបបការគ្រប់គ្រងត្រូវដួលរលំមន្ត្រីឡើងកាន់អំណាចវិញរហូតដល់ឆ្នាំគ្រិស្តសករាជ548មេតបឈ្មោះហូជីងនៃនគរវួយខាងកើតភៀសខ្លួននយោបាយចូលមកពឹងបារមីរាជវង្សលៀងតែក្រមសំណើផ្លាស់ប្ដូរធ្វើឲ្យវង្វេងនឹងសក្តីប្រាថ្នារាជសំណាក់លៀងចង់ខ្វាត់ខ្លួនហូជីងដើម្បីបញ្ជូនត្រឡប់ទៅនគរវួយខាងកើតជំរុញឲ្យហូជីងងើបឡើងបង្កចលនាក្បត់ដោយរួមដៃជាមួយបត្រាស្ដេចអ៊ីទីឈ្មោះសៀវចឹងទើចាំធ្វើរនុកក្នុង
រហូតអាចវាយចូលរាជធានីជៀនថាំងឡោមព័ទ្ធរាជធានីបានចុងក្រោយលៀងឧទីត្រូវជាប់ក្នុងក្រុងរហូតអត់បាយស្លាប់នៅក្នុងក្រុងក្រោយមកហៅជីងកំចាត់សៀវជើងតើតែងតាំងហងទេអាយ៉ងឡើងក្រុងរាជបន្តហូជីងលើកតបចេញផ្លន់នគរជិតខាងរហូតដល់ឆ្នាំគ្រិស្តសករាជ551សៀវអ៊ីបត់ត្រាអង្គទី1របស់អ៊ីទីបញ្ជូនវង្សឿននិងឈឿនប៉ាសៀនបោះតបជល់ប្រយុទ្ធតបទល់នឹងហូជីងរហូតបានឈ្នះក្នុងពេលកិច្ចខ្លួនហូជីងត្រូវគេលួចធ្វើឃាតសៀវអ៊ីឡើងក្រុងរាជបល្ល័ង្កបន្តឆ្នាំគ្រិស្តសករាជ552ដល់ឆ្នាំគ្រិស្តសករាជ554តែដោយសារផ្ទៃក្នុងរាជសំណាក់កើតចំនួននយោបាយជាហេតុធ្វើឲ្យកើតចលាចលនគរវួយខាងលិចឆ្លៀតឱកាសនេះវាយកក្រុងជៀងលីងប្រហារសៀអ៊ីតែងតាំងស្ដេចអាយ៉ងរបស់ខ្លួនឡើងទើបឈឿនប៉ាសៀងនៅស្រុកជៀងខាងប្រហារវាំងសើងក្រោយមកតាំងខ្លួនជាធំស្ថាបនារាជវង្សឈឿនរាជវង្សលៀងចូលដល់កាលអវសានរាជវង្សឈឿនឆ្នាំគ្រិស្តសករាជ557ដល់ឆ្នាំគ្រិស្តសករាជ589ឈឿនប៉ាសៀនតាំងខ្លួនជាហង្សទេទ្រង់ព្រះនាមថាឈឿនអ៊ីទីក្នុងកំឡុងពេលខាងលើផែនដីភាគខាងត្បូងរបស់ប្រទេសចិនដែលត្រូវធ្លាក់ក្នុងចលាចលអស់រយៈពេលយ៉ាងយូរសភាពសេដ្ឋកិច្ចចុះខ្សោយយ៉ាងខ្លាំងគ្រឹះសេដ្ឋកិច្ចដែលអន់ខ្សោយរមែងពុំអាចនៅបានយូរអង្វែងប៉ុន្មានរជ្ជកាលបន្ទាប់នៅវិលវល់នឹងការកំចាត់អំណាចប្រកួតប្រជែងថែមទាំងមានការទប់ទល់ពីកម្លាំងមកពីភាគខាងជើងទៀតអ្វីបើបានពង្រឹងមូលដ្ឋានក្នុងការគ្រប់គ្រងប្រទេសបានមួយកម្រិតតែចុងក្រោយដោយសារកម្លាំងទ័ពទន់ខ្សោយដូច្នេះអាណាខេត្តក្រោមការគ្រប់គ្រងរបស់រាជវង្សក្របដណ្ដប់ត្រឹមតែតំបន់ភាគខាងត្បូងនៃទន្លេឆាងជៀងឬទន្លេយ៉ាងសេតែប៉ុណ្ណោះពេលដល់ឆ្នាំគ្រិស្តសករាជ583ឈឿនស្វៀនទីស្លាប់បត្រាឈឿនស៊ូប៉ៅឡើងក្រុងរាជបន្តពេលនោះភាគខាងជើងរបស់ចិនមានរាជវង្សស៊ុយដែលចេញមកបង្រួបបង្រួមផែនដីភាគខាងជើងរបស់ចិនទាំងអស់ក្រោយមកនៅសល់តែគោលដៅការរួបរวมផែនដីភាគខាងត្បូងដើម្បីបង្រួបបង្រួមជាតិទាំងមូលឆ្នាំគ្រិស្តសករាជ589ស៊ុយវឿនទីឬយ៉ាងជៀនបោះសម្អាតរាជវង្សឈឿនដែលនៅសេសសល់បញ្ចប់ការបាក់បែកនៃផែនដីដែលស៊ីពេលអស់រយៈពេលជាង300ឆ្នាំចំណុចខុសគ្នាដែលសំខាន់រវាងរាជវង្សដែលគ្រប់គ្រងផែនដីភាគខាងជើងរបស់ចិនក្នុងសម័យនោះគឺក្រុមអ្នកគ្រប់គ្រងរបស់រាជវង្សខាងជើងសិតតែមកពីក្រុមជំនឿភាគតិចពុំមែនជាជនជាតិហានខណៈដែលរាជវង្សភាគខាងត្បូងបន្តអំណាចគ្រប់គ្រងពីរាជវង្សជិនខាងកើតកើតពីការស្ថាបនារាជវង្សរបស់ជនជាតិហានបន្តបន្តគ្នាអ្វីបើជារយៈពេលខ្លីៗ
តែបានធ្វើឲ្យវប្បធម៌របស់ជនជាតិហាននៅគង់វង្សបានបន្តនិរន្តរភាពនិងអភិវឌ្ឍបន្តមកទៀតមិនដល់ថ្នាក់រលំរលាយដោយសារជនជាតិភាគតិចឡើយដូច្នេះការនៅសេសសល់របស់រាជវង្សខេត្តត្បូងដោយនៃក្នុងប្រវត្តិសាស្ត្ររបស់ចិនចាត់ទុកជារឿងសំខាន់ខ្លាំងណាស់ដោយសារតែវាជាបេះដូងនៃការសេសសល់ឬរលំរលាយនៃអរិយធម៌ចិនក្នុងដែនដីនេះក្នុងអំឡុងសម័យរាជវង្សខាងជើងខាងត្បូងដោយសារមេដឹកនាំងាកមកគោរពនិងឧបត្ថម្ភផ្សព្វផ្សាយព្រះពុទ្ធសាសនាធ្វើឲ្យមានការកសាងវត្តអារាមនិងឡើងភ្នំចារឹកព្រះធម៌និងព្រះពុទ្ធបដិមាជាច្រើនកើតឡើងដែលមានគេឈ្មោះគេស្គាល់គ្រប់គ្នាដូចជាឡើងភ្នំម៉ោកៅឃូនៅតុងហួងតំបន់ស្វាយយ័តអ៊ុយគួរស៊ិនគៀងឡើងភ្នំយុនកាំងនៅតាធុងខេត្តសានស៊ីឡើងភ្នំលុយមឿននៅលួយ៉ាងដែលបានចុះបញ្ជីបេតិកភណ្ឌពិភពលោកក្រៅពីនេះផ្នែកអសរសិល្ប៍ក៏មានការរីកចម្រើនយ៉ាងខ្លាំងដែរស្នាដៃដែលនៅមានសេសសល់រហូតបច្ចុប្បន្នក៏មានច្រើនដែរចាប់តាំងពីរាជវង្សចិនខាងកើតដួលរលំមករាជវង្សខាងជើងខាងត្បូងបានក្លាយជាកម្លងពេលដែលមានការបែងចែកការគ្រប់គ្រងនៅប្រទេសចិនធ្វើបើការរីកចម្រើនផ្នែកសេដ្ឋកិច្ចមានការនៅនឹងមួយកន្លែងតែដោយសារការភៀសខ្លួនចូលមកតាំងទីលំនៅនៅភូមិភាគកណ្ដាលរបស់ក្រុមជនជាតិខាងក្រៅបានកើតចលនាការលាយផ្សំជនជាតិក្នុងតំបន់ទំនាបទន្លេលឿងមួយយ៉ាងធំនិងដោយសារមូលហេតុនិងបច្ច័យនេះហើយបានធ្វើឲ្យក្រុមមេដឹកនាំជនជាតិភាគខាងជើងត្រូវបានរលាយចូលក្នុងវប្បធម៌របស់ជនជាតិហាននិងដោយសារប្រយោជន៍នេះហើយដែលបង្កើតមូលដ្ឋានឯកភាពនៃជនជាតិចិនក្នុងពេលក្រោយមកទៀតដូច្នេះអាចនិយាយបានថាការបាក់បែកនៃរាជវង្សខាងជើងខាងត្បូងคล้ายជាគុណប្រយោជន៍នៃការមានឯកភាពរបស់ជនជាតិចិននិងវប្បធម៌ចិនក្នុងពេលក្រោយមកទៀតប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីប្រវត្តិសាស្ត្រចិនសម័យរាជវង្សខាងត្បូងក្នុងពេលនេះចប់ត្រឹមប៉ុណ្ណេះសូមប្រិយមិត្តកុំភ្លេចចុច Like និង Subscribe ផងសូមអរគុណ។